ជំរាបសួរលោកស្រីនាងកញ្ញាសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយអឹមរចនាធនាគារអភិវឌ្ឍអាស៊ីប្រមានថាឧស្សាហកម្ម 4.0 អាចនាំឲ្យមានការផ្លាស់ប្ដូរនៃជំនាញនិងការងារនៅកម្ពុជាអ្នកវិភាគលើកឡើងថាសម្ដេចក្រមព្រះនរោត្តមរណរដ្ឋមិនមែនជានិយោបាយដែលពលរដ្ឋចំនួនថ្មីចង់បាននោះទេ លោក Donald Trump ប្រារព្ធពិធីលៀនលែងពីតំណែងនិងជូនពររដ្ឋាភិបាលថ្មីតាមសារវីដេអូលោក Joe Biden ស្បាត់ចូលកាន់តំណែងជាប្រធាននាយកប្រដ័យទី46របស់អាមេរិកខណៈ Washington ស្ថិតនៅក្នុងការការពារសន្តិសុខខ្ពស់បំផុត RFI ធនាគារអភិវឌ្ឍអាស៊ី ADB បានប្រមានថាឧស្សាហកម្ម 4.0 ឬបដិវត្តឧស្សាហកម្មទី 4 អាចនាំដល់ការផ្លាស់ប្តូរជំនាញនិងការងារនៅក្នុងប្រទេសកម្ពុជាជាពិសេសគឺផលប៉ះពាល់ទៅលើស្ត្រីបើតាម ADB កម្ពុជាគួរតែពិចារណាទៅលើការអភិវឌ្ឍផែនទីនៃការផ្លាស់ប្តូរឧស្សាហកម្មរបស់ខ្លួនជាពិសេសសម្រាប់វិស័យសំខាន់ៗដូចជាវិស័យកាត់ដេរនិងវិស័យទេសចរណ៍ជាដើមវាសំណាប់ជូនព័ត៌មាន របាយការណ៍សិក្សាថ្មីមួយរបស់ធនាគារអភិវឌ្ឍអាស៊ី ADB បានព្រមានថាបច្ចេកវិទ្យា 4.0 ឬបដិវត្តឧស្សាហកម្មទី 4 នឹងលុបបំបាត់ការងារនៅក្នុងវិស័យឧស្សាហកម្មកាត់ដេរនិងទេសចរណ៍នៅក្នុងប្រទេសកម្ពុជាប៉ុន្តែការបាត់បង់នេះនឹងត្រូវជំនួសវិញដោយការកើនឡើងនូវតម្រូវការដែលនាំមកដោយផលិតភាពខ្ពស់ជាងមុនដែលវាអាចបង្កើនកំណើនការងារដល់ទៅ នេះសម្រាប់ការងារថ្មីនិងការងារដែលត្រូវផ្លាស់ប្តូរបើតាមធនាគារអភិវឌ្ឍអាស៊ីការរកឃើញខាងលើនេះគឺជាអនុសាសន៍មួយក្នុងចំណោមអនុសាសន៍ចំនួន 6ដែលបានមកពីការសិក្សារបស់ធនាគារអភិវឌ្ឍអាស៊ីអំពីការទាញយកអត្ថប្រយោជន៍ពីឧស្សាហកម្ម 4.0 តាមរយៈការអភិវឌ្ឍជំនាញនៅកម្ពុជាវាជាផ្នែកមួយនៃការសិក្សាដែលផ្ដោតលើប្រទេសចំនួន 4នៃប្រជាជាតិអាស៊ានដែលក្នុងនោះរួមមានប្រទេសកម្ពុជាឥណ្ឌូនេស៊ីហ្វីលីពី
nông tỷ sản chó đại trợ bản sốt mặt tế ban ai cập hiệp rồi ai cập hiệp tiếng sóng nơi bế số thả tại phủ kế miền cà rốt đang lõ ông pi bà trai cà vịt chia bà đề vật u gia hạ cam tỷ bốn nâng ông pi cà bẹp bón nơi bà trai cập chia ní đó cầm hôn rồi bảo phủ kế đã được tỷ để dù chỗ nông nông bà trai campuchia ban bằng hàng cà rốt đang tiếp chiến ông pi bà đề vật u gia hạ cam tỷ bốn bảo bịp tiếp nâng để dù chỗ đại bản thua cà sốt mặt tế nơi nông bà trai indonesia philippines nâng bà trai việt nam bà đại tụ bày chia là tập hợp này cả bằng cả các nghĩa từ tới về chấm miến không vì sai tiếng pi này có đói cả sặc sà này ban bờ miền thà mình miền cả thì nhiệt thà các mà có đại ca nghĩa luôn trở ban phật đồ ai từ rô ca nghĩa đại ban mà cả thay đại nghĩa đủ thế bà miền cả vì này vô cùng còn nâng toàn pe về liếc không cả áp vót chấm niền cả phật đồ ca nghĩa có tầm nông chỉ trả ất bồ đào sợi trái đã miền pro hai chục bảy chục mười phía rồi không u sa hà cam phật lát sầm điệp bằng pẹt nơi campuchia lục sợi san diya daroni jamal nghĩa gì ประจำประเทศในธนาคารอาภิวัตอาซีเอดีบีในกัมพูชีบันทายถ่าขณะได้ปฏิวัติอุตสาหกรรมตีบุญอาจน้อมดอกกาบำไรบำรุงการเงินหนึ่งจำนวนในขนมประเทศกัมพูชียื่นเติร์ดแต่ดอกสายพอลปะปอลได้หนึ่งมิลเลอร์สตรายื่นเติร์ดแต่บางการจำแนกดังอัมพีปัจจัยกัมพูชีปฏิวัติอุตสาหกรรมตีบุญหนึ่งอัฐประโยชน์ระบบวิ่งช่วยสกิลร่วมเตียงสกิลทนโตยังมือชุ่มดำใบอาจจะตัวจบปัจจัยกัมพูชีชื่นเหลือนี้หนึ่งดอกกาคอนโทรลดอกกาบันดอมันดาลกาปงเริงจำนิ่งนั่งการบังการจำนิ่งร่วมเตียงตามระยะการเลือกตัดจัดโดยการอนุกรุปุ่นดำใบธนิธาขมีนนามันเนี่ยมันตรายบานเกิดคู่ดอกดุติขณะปะฝนสันไปการปิดไงมาสลเหมิงบานปรกกาธาสำได้กรมเปรียโนโรดามรณรัต
ក្រុមនឹងយាងមកដឹកនាំគណៈបកនឹងចូលប្រឡូកនៅក្នុងឆាកនយោបាយឡើងវិញដើម្បីចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងឆ្នាំ2021នឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ2021នេះបើតាមការឲ្យដឹងពីលោកផាន់សិទ្ធិអ្នកនាំពាក្យគណៈបកហ៊ុនស៊ិនប៉ិចជុំវិញការយាងត្រឡប់មកធ្វើនយោបាយឡើងវិញនេះអ្នកវិភាគបញ្ហានយោបាយលោកសេងសារីមើលឃើញថាជាការហួសសម័យកាលទៅហើយ ហូសម័យកាលក៏ប្រទះប្រជាពលរដ្ឋនិងយុវជនជំនាន់ថ្មីចង់បានអ្នកនយោបាយជំនាន់ថ្មីដែលពោពេញទៅដោយសមត្ថភាពមានភាពក្លាហាននិងមានគុណតម្លៃសូមស្ដាប់ប្រសាសន៍លោកសេងសារីសម្រាប់អ្នកនយោបាយជំនាន់មុនដែលត្រឡប់ចូលឆាកនយោបាយវិញវិជិត្រក៏ប៉ុន្តែសង្ឃឹមទទួលបានការគ្រប់គ្រងតិចតួចណាស់ រសនិយមនយោបាយរបស់ពលរដ្ឋហ្នឹងប្រែប្រួលទៅហើយសម្រាប់ខ្ញុំដោយសារខ្ញុំមានតំណែងតំណងល្អច្រើនហើយខ្ញុំអាចសាស្ត្រជាជាមួយយុវជនចំនួនថ្មីអំពីថាតើនយោបាយនៅក្នុងក្តីសម័យរបស់ពួកគាត់ហ្នឹងជានយោបាយបែបណានោះនយោបាយចំនួននេះហ្នឹងស្ទើរតែមិនត្រូវជាមួយនឹងលក្ខខណ្ឌរបស់ពួកគាត់នយោបាយចំនួនថ្មីហ្នឹងគឺត្រូវតែធ្វើម៉េចជាអ្នកដែលគេហៅថាជា អ្នកដែលមានដំណោះស្រាយនិយមឡើងមកធ្វើនយោបាយដោយមានរបៀបរបបធ្វើនយោបាយបែបថ្មីហើយជាអ្នកដែលមិនមានមិនបង្កើតមនោគមវិជ្ជាខាងណាក៏ប៉ុន្តែជាអ្នកនយោបាយដែលប្រើប្រាស់ដំណោះស្រាយនៅក្នុងការដោះស្រាយបញ្ហានយោបាយច្រើនជាងជាអ្នកនយោបាយដែលរអ៊ូរទាំមិនព្រមដោះស្រាយហើយ នាំគ្នាបកស្រាយបញ្ហាណាបើយើងមើលពីអ្នកនយោបាយបច្ចុប្បន្នបើសិនជាគាត់ដូរបានរបៀបរបបធ្វើនយោបាយរបស់គាត់ខ្ញុំគិតថានឹងទទួលបានការគ្រប់គ្រងប៉ុន្តែសម្រាប់ខ្ញុំជំមើទៅតិចតួចមែនទែនដែលគាត់ផ្លាស់ប្ដូរឥរិយាបថក្នុងការធ្វើនយោបាយណាក្រៅទៅពីប្រើប្រាស់សារជេរប្រមាថគ្នាគម្រាមកំហែងគ្នាទៅវិញទៅមកយើងអត់មានឃើញអីថ្មីទេជាពិសេសនៅពេលបច្ចុប្បន្ននេះណាបាទហើយការជួបនឹងច្រើនគ្នាទេអាចយកជាតួលេខឬក៏
ំណាងរបស់យុវជនទូទាំងប្រទេសដែរប៉ុន្តែអ្វីដែលខ្ញុំហ៊ានអះអាងនោះគឺពីក្រុមមួយទៅក្រុមមួយដែលខ្ញុំបានជួប4 5ក្រុមហ្នឹងគឺគាត់មានទស្សនៈស្រដៀងគ្នាទៅលើអ្នកនយោបាយនៅក្នុងក្តីសម័យរបស់គាត់ណាប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំមិនហ៊ានអះអាងថាពួកគាត់ជាតំណាងយុវជនទូទាំងប្រទេសទេបាទចាអរគុណហេងសុកនីដែលបានរៀបចំសម្លេងលោកសេងសារីអំបញ្ញមិញនេះសូមបញ្ជាក់ជូនដែរថាសម្តេចក្រមព្រះនរោត្តមរណរិទ្ធទ្រង់ធ្លាប់ជាអតីតនាយករដ្ឋមន្ត្រីទី1នៅក្នុងរដ្ឋាភិបាលចម្រុះដែលអំឡុងពេលនោះគណៈបកហ្វុនស៊ិនប៉ិចឈ្នះការបោះឆ្នោតនៅឆ្នាំ1993ប៉ុន្តែព្រះអង្គត្រូវបានទម្លាក់ចេញពីព្រះរាជតំណែងបន្ទាប់ពីព្រឹត្តិការណ៍បង្ហូរឈាមនៅថ្ងៃទី5និង6ខែកក្កដាឆ្នាំ1997នៅក្នុងឆ្នាំ2017ក្រោមការដឹកនាំរបស់សម្តេចក្រមព្រះគណៈបព្វហ៊ុនស៊ិនប៉ិចទទួលបានអាសនៈជាង40និងចុងក្រោយបង្អស់នៃការបោះឆ្នោតសកលគណៈបរាជានិយមមួយនេះមិនទទួលបានអាសនៈអ្វីទេក្រសួងសុខាភិបាលថៃនៅថ្ងៃពុធនេះបានចេញមកកំណត់ចង្អុលអំពីខេត្តដែលកំពុងតែរងការយឺយីខ្លាំងអំពីការចម្លងនៃជំងឺ COVID-19 ក្នុងនោះរួមមានទាំងខេត្តសមុទ្រសាករផងដែរបើតាមអាជ្ញាធរថៃខេត្តសមុទ្រសាករនឹងត្រូវដាក់ការឃ្លាំមើលយ៉ាងតឹងរឹងបន្ថែមទៀតទៅលើពលករដែលកំពុងតែធ្វើការនៅទីនោះដើម្បីគ្រប់គ្រងស្ថានភាព COVID-19 ឲ្យបានល្អប្រសើរជុំវិញរឿងនេះមន្ត្រីផ្នែកពលករនៅអង្គការសង្គ្រោះកម្ពុជាលើកឡើងថាអញ្ញាធិបតេយ្យខ្មែរគួរតែមានការផ្សព្វផ្សាយឲ្យបានទូលំទូលាយបន្ថែមពីលើវិធានការនេះជួបនរិយសារីកាលោកឌីថេហូយ៉ាមន្ត្រីទទួលបន្ទុកផ្នែកពលករទេសុនប្រវេសនៃអង្គការសង្ត្រាល់បានប្រាប់វិសុបារាំងអន្តរជាតិ AFE នៅថ្ងៃនេះថាវិធានការតាមដានឃ្លាំមើលរបស់មន្ត្រីសុខាភិបាលថៃទៅលើពលករដែលកំពុងធ្វើការនៅក្នុងខេត្តសមុទ្រសាករនៅពេលនេះជាវិធានការមួយល្អព្រោះថានៅក្នុងខេត្តសមុទ្រសាករមានពលករខ្មែរកំពុងធ្វើការប្រមាណជាង20ម៉ឺននាក់ក្នុងចំណោមពលករខ្មែរសរុបជាង2លាននាក់ដែលកំពុងធ្វើការនិងស្នាក់នៅប្រទេសថៃបច្ចុប្បន្នវិធានការនេះនឹងអាចទប់ស្កាត់ការឆ្លងជំងឺ COVID-19 បានរហ័សនៅក្នុងស្ថានភាពនៃការរាលដាលជំងឺ COVID-19 ចូលសហគមន៍នៅប្រទេសថៃនេះបើតាមលោកឌីថេហូយ៉ាលោកថេវ៉ាស៊ីបវីសានូយូធិនអ្នកនាំពាក្យនៃមជ្ឈមណ្ឌលស្ថានភាព COVID-19 ថៃបានលើកឡើងថាស្ថានភាព COVID-19 នៅតែគួរឲ្យព្រួយបារម្ភនៅក្នុងប្រទេសថៃបើតាមអ្នកនាំពាក្យ
អញ្ញាធរថៃនឹងដាក់វិធានការចាត់តាំងមន្ត្រីសុខាភិបាលចុះឃ្លាំមើលនឹងតាមដានសុខភាពពលករជាប្រចាំនៅខេត្តសមុទ្រសាគរវិធានការនេះគឺមន្ត្រីសុខាភិបាលថៃនឹងចុះត្រួតពិនិត្យនឹងតាមដានរោងចក្រដែលពលករខ្មែរនិងពលករផ្សេងទៀតធ្វើការចំនួន 600 រោងចក្រជាប្រចាំថ្ងៃក្នុងចំណោមរោងចក្រសរុបចំនួន 12,000 ថាអាញាធរថៃគួរណាបន្ថែមការផ្សព្វផ្សាយឲ្យបានទូលំទូលាយដើម្បីឲ្យពលករទាំងអស់អាចចូលរួមបានដោយមិនមានការផិតភ័យនិងជាពិសេសអាញាធរថៃត្រូវធានាបាននូវសុពលភាពស្របច្បាប់ដល់បណ្ដាពលករខ្មែរដែលកំពុងធ្វើការនៅទីនោះដើម្បីធ្វើយ៉ាងណាកុំឲ្យពួកគេមានការកង្វល់ក៏ដូចជាការប្រឈមមុខនឹងបញ្ហាច្បាប់ណាមួយសូមលឹកជូនថា តរយៈការចុងក្រោយករណីវិជ្ជមានកូវីដ-19នៅថៃបានកើតមានសរុបចំនួន 12,594 នាក់និងករណីវិជ្ជមានកូវីដ-19ក្រោយព្រឹត្តិការណ៍សហគមន៍នៅផ្សារបង្គាខេត្តសមុទ្រសាគរមានចំនួន 8,375 នាក់នេះបើតាមការបញ្ជាក់របស់អ្នកនាំពាក្យមជ្ឈមណ្ឌលសារណភាពកូវីដ-19ថៃកាលពីថ្ងៃអង្គារទី 14 ម្សិលមិញ ទន្ទឹមនឹងការផ្ទុះនៅប្រទេសថៃនេះដែរ ក្រសួងសុខាភិបាលកម្ពុជាក៏បានរកឃើញអ្នកវិជ្ជមានកូវីដ-19ជាពលករចំនួន 77 នាក់ក្នុងចំណោមពលករប្រមាណជាង 7,000 ចាចំណាយក្រសួងធនធានទឹកនិងឧតុនិយមបានណែនាំដល់ប្រជាពលរដ្ឋរស់នៅតំបន់ដែលឆ្ងាយពីប្រភពទឹកត្រូវប្រើប្រាស់ទឹកដោយសន្សំសំចៃព្រោះថាដើមរដូវវស្សាឆ្នាំ 2026នេះមានភ្លៀងកក់ខែច្រើនប៉ុន្តែមិនតបទៅតាមតម្រូវការភ្លាមៗនោះទេនៅក្នុងសេចក្តីជូនដំណឹងចុះថ្ងៃទី 18 ខែមករាក្រសួងធនធានទឹកបានគូបញ្ជាក់ថានៅក្នុងឆ្នាំ 2026នេះស្ថានភាពអាកាសធាតុសម្រាប់រដូវប្រាំងនឹងដើមរដូវវស្សានឹង អាចមានលក្ខណៈអំណោយផលល្អក្នុងនោះរដូវប្រាំងមានសីតុណ្ហភាពទាបឬប្រហាក់ប្រហែលនឹងមធ្យមភាគច្រើនឆ្នាំចំណែកឯបរិមាណទឹកភ្លៀងអាចនឹងមានកម្រិតខ្ពស់ជាងមធ្យមភាគច្រើនឆ្នាំភ្លៀងកក់ខែអាចនឹងធ្លាក់ច្រើននៅក្នុងខែមីនានិងខែមេសានិងអាចមានបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់យ៉ាងណាក៏ដោយបរិមាណទឹកភ្លៀងកក់ខែដែលធ្លាក់មកមិនទាន់សមល្មមនៅក្នុងការប្រើប្រាស់ឆ្លើយតបទៅតាមតម្រូវការភ្លាមៗទេហ
ន្សំសំចៃជាពិសេសប្រជាពលរដ្ឋដែលរស់នៅតំបន់ជនបទដាច់ស្រយាលដែលនៅឆ្ងាយពីប្រភពទឹកយើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដោតការចាប់អារម្មណ៍ទៅលើសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកបិទទំព័រចាស់បើកទំព័រថ្មីលោកដូណាល់ ត្រាំប្រធានាធិបតីទី45របស់អាមេរិកត្រូវបញ្ចប់អាណត្តិនៅថ្ងៃពុធទី20ខែមករាឆ្នាំ2021ត្រឹមវេលាម៉ោង12ថ្ងៃត្រង់មកនៅអាមេរិកពិធីលាចេញពីតំណែងបានប្រព្រឹត្តធ្វើទៅយ៉ាងអធិកអធមហើយនៅក្នុងសារលាលោកដូណាល់ ត្រាំបានជូនពររដ្ឋាភិបាលថ្មីឲ្យសម្រាប់ជោគជ័យនៅក្នុងការរក្សាសន្តិសុខនិងភាពរុងរឿងរបស់សហរដ្ឋអាមេរិកយើងស្ដាប់អៀងសុកមិញពិធីបញ្ចប់តំណែងបានប្រារព្ធឡើងនៅមូលដ្ឋានទ័ពអ៊ីនឌ្រូក្នុងរដ្ឋម៉ារីឡែនដែលក៏ជាកន្លែងចុះចតយន្តហោះ Air Force One ដែរយន្តហោះប្រធានាធិបតីដែលលោក Donald Trump ត្រូវជិះជាលើកចុងក្រោយសម្ដៅទៅលំនៅឋានរបស់លោកនាព្រឹកថ្ងៃពុធនេះដោយមិននៅជួបធ្វើកិរិយាកិច្ចនិងចូលរួមកម្មវិធីស្បត់ចូលកាន់តំណែងរបស់លោកប្រធានាធិបតីថ្មីដោយទម្លាប់ដែលអាមេរិកមានតាំងពី150ឆ្នាំមកទេក៏ប៉ុន្តែនៅក្នុងសារលាជាផ្លូវការលោកដូណាល់ ត្រាំបានជូនពរនិងបន់ស្រន់ឲ្យរដ្ឋាភិបាលថ្មីជួបតែសំណាងល្អមានជោគជ័យក្នុងការធានាសន្តិសុខនិងភាពរុងរឿងជូនសហរដ្ឋអាមេរិកសារវីដេអូថតទុកជាមុនមានទម្រង់ជាសន្ទរកថាទៅកាន់ប្រជាជាតិដ៏ស័ក្តិសមប៉ុន្តែជាថ្មីម្ដងទៀតលោកដូណាល់ ត្រាំនៅតែមិនអបអរជោគជ័យរបស់លោកប្រធានាធិបតីជាប់ឆ្នោតថ្មីនិងមិនបញ្ចេញឈ្មោះលោកโจ ไบเดนសោះដោយចង់បង្ហាញអំពីតុល្យកម្មការងារ4ឆ្នាំនៅក្នុងសន្ទរកថាលាលោកប្រធានាធិបតីផុតអាណត្តិបានលើកសរសើរស្នាដៃខ្លួនឯងថាលោកជាប្រធានាធិបតីអាមេរិកដំបូងគេដែលមិនបង្កសង្គ្រាមប្រដាប់អាវុធចំពោះព្រឹត្តិការណ៍ថ្ងៃទី6មករានៅវិមានរដ្ឋសភាវិញលោកដូណាល់ ត្រាំបានអំពាវនាវឲ្យប្រជាពលរដ្ឋអាមេរិករួបរមគ្នាការពារលទ្ធិប្រជាធិបតេយ្យនិងប្រកាសមិនអនុគ្រោះដល់អំពើហិង្សាទេលោកដូណាល់ ត្រាំក៏បានលើកឡើងអំពីជំងឺរាតត្បាត COVID-19 ដែរថារដ្ឋបាលរបស់លោកបានសម្រេចឲ្យមានថ្នាំបង្ការក្នុងរយៈពេលតែ9ខែតែបើជារដ្ឋបាលផ្សេងវិញប្រហែលជាត្រូវការប្រើពេលយូរពី3ឆ្នាំឬរហូតដល់10ឆ្នាំផង
Tại, cậu ông bí mình ọp ở rọt thả bí bà thầm mây, mình chăm chú bà thiên nê thập đầy hỏi. Xa lìa rồi bỏ lúc bà thiên nê thập đầy hát án nát ní, trở bàn bóng họp dài, nơi bè đài bà thiên nê thập đầy chuộp thân nào thầm mây chua bài đấn, bàn mục đó tì cổng Washington tam chương dân hò ai kì chân. Bà thiên nê thập đầy, nâng án nụ bà thiên nê thập đầy thầm mây, đại cổng tay mục đó rọt thiên nê phìm, bàn ảnh chương tới cổ rụp bình nhận khán chân rộng cổ bạc bóng chì vật đòi COVID-19, đại bàn làng đó tự buôn xài nè. ចាស់ដោយបានជម្រាបជូនមុននេះហើយថាលោកโจไบเดนនឹងស្បាត់ចូលកាន់តំណែងជាប្រធានាធិបតីនៅទីក្រុងវ៉ាស៊ីនតោនដោយគ្មានវត្តមានរបស់លោកអតីតប្រធានាធិបតីដូណាល់ត្រាំចូលរួមទេមកពិសីសូមជ្រាបឱកាសនេះចូលខ្លួនមកលម្អិតអំពីដំណើរការនៃពិធីស្បាត់ចូលកាន់តំណែងរបស់លោកโจไบเดนជូនលោកអ្នកស្ដាប់ជម្រាបសួរពិសីចា ចាប់ពីពិធីស្បាត់ចូលកាន់តំណែងរបស់លោកโจไบเดนនៅថ្ងៃនេះគឺស្ថិតនៅក្នុងបរិបទមួយដ៏ប្លែកបំផុតពោលគឺគ្មានការចូលរួមរបស់ប្រធានាធិបតីជាប់អាណត្តិនិងជាពិសេសគឺទីក្រុងវ៉ាស៊ីនតោនត្រូវស្ថិតនៅក្នុងការយាមកាមសន្តិសុខយ៉ាងតឹងតែងជាទីបំផុតដោយប្រជាជនសាមញ្ញមិនអាចចូលរួមនៅក្នុងពិធីស្បាត់ចូលកាន់តំណែងរបស់លោកโจไบเดนនៅថ្ងៃនេះទេចា បាទពិតណាស់រចនាកម្មវិធីស្បត់ចូលកាន់តំណែងរបស់លោកโจไบเดนនៅថ្ងៃនេះគឺមានលក្ខណៈប្លែកខុសខ្លាំងពីសពមួយដងតាមធម្មតាកម្មវិធីផ្ទេរអំណាចនៅថ្ងៃទី20មករាដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកនេះគឺជាកម្មវិធីដ៏ធំដ៏អឡារិកអបអសប្បាយជាទីបំផុតដោយមានមនុស្សរាប់ម៉ឺននាក់ចូលរួមផ្ទាល់នៅទីលាន ដែលសុទ្ធតែជាសមាជិកនៅលើវេទិកាដែលសតតែជាសមាជិកសភាកុនក្រេសរបស់សហរដ្ឋអាមេរិកសមាជិកសភាម្នាក់ម្នាក់អាចមានសិទ្ធិយកមនុស្សម្នាក់មកចូលរួមតែប៉ុណ្ណោះដូច្នេះបើសរុបទៅទាំងអ្នកកសែតផងគឺមានប្រមាណតែជាង1000នាក់ប៉ុណ្ណោះដែលចូលរួមនៅក្នុងកម្មវិធីនេះដូចយើងបានដឹងហើយថាលោកដូណាល់ត្រាំនិងភរិយានិងមិនមកចូលរួមនៅក្នុងកម្មវិធីនេះទេក៏ប៉ុន្តែលោកមៃក៍ផេនសអតីតអនុប្រធានាធិបតីរបស់លោកដូណាល់ត្រាំនិង
George W. Bush និង លោក Barack Obama ក៏ នឹង មាន វត្តមាន នៅ ក្នុង កម្មវិធី នេះ ដែរ ចំណែក នៅ ខាង លើ ទី លាន National Mall គេ បាន ដោត ទង ជាតិ ប្រមាណ 7,000 ទង ជាតិ ជំនួស ឲ្យ វត្តមាន របស់ ប្រជាជន ដែល មិន អាច មក ចូល រួម នៅ ក្នុង កម្មវិធី នេះ បាន ដោយ រចនា បាន ដឹង ហើយ ប្រមាណ ជា ជិត 1 សប្តាហ៍ មក ហើយ ដែល ទី ក្រុង Washington ត្រូវ ស្ថិត នៅ ក្នុង ការ ការពារ សន្តិ សុខ យ៉ាង តឹង តែង បំផុត បន្ទាប់ ពី មាន ហេតុការ សម្រុក ចូល ដោយ ហឹង្សា នៅ ក្នុង វិមាន Capitol កាល ពី ថ្ងៃ ទី 6 ខែ មករា គណៈ កម្មការ រៀបចំ កម្មវិធី គេ ខ្លាច ក្រែង ថា មាន ក្រុម ជន ប្រដាប់ អាវុធ ជ្រុល និយម ធ្វើ សកម្មភាព វាយ ប្រហារ នៅ ថ្ងៃ ស្បត់ ចូល កាន់ តំណែង របស់ លោក Joe Biden នេះ ទាហាន ប្រមាណ ជិត 25,000 នាក់ ត្រូវ បាន គេ ដាក់ ពង្រាយ ហើយ ផ្លូវ ធំ ធំ នៅ ខាង មុខ ស្ថាប័ន រដ្ឋ នៅ ទី ក្រុង Washington គឺ ត្រូវ បិទ ដោយ រនាំង ខ្ពស់ ខ្ពស់ ហាម ឃាត់ មិន ឲ្យ មាន មនុស្ស ដើរ កាត់ ទេ តាម ពិត ទៅ ហេតុ ផល មួយ ទៀត ដែល គណៈ កម្មការ រៀបចំ កម្មវិធី នេះ បាន សម្រេច មិន ឲ្យ មាន ប្រជាជន មក ចូល រួម គឺ បញ្ហា ឆ្លង រាលដាល ជំងឺ COVID-19 នេះ ឯង គេ បាន ចាប់ ផ្ដើម គិត តាំង តែ ពី ខែ ធ្នូ ម្លេះ ថា កម្មវិធី នេះ មិន ត្រូវ ឲ្យ មាន មនុស្ស ចូល រួម ច្រើន ទេ តែ ប្រជាជន អាមេរិក អាច តាម ដាន កម្មវិធី ដ៏ ពិសេស នេះ តាម រយៈ ការ ផ្សាយ បន្ត ផ្ទាល់ តាម ទូរទស្សន៍ និង បណ្ដាញ អ៊ីនធឺណិត រចនា ចាប់ពីស្អីតាមធម្មតាគឺប្រធាននាយកប្តីជាប់អាណត្តគឺជាអ្នកជួនអំណើប្រធាននាយកប្តីថ្មីឡើងឧត្តមភិកចៈដើម្បីធ្វើដំណើរទៅកាន់សេតវិមានតើលើកនេះកម្មវិធីនឹងប្រព្រឹត្តទៅបែបណាវិញពីស្អីបើគ្មានវត្តមានប្រធាននាយកប្តីជាប់អាណត្តចូលរួមផងនោះចា បារិជនាតាមការគ្រងទុកកម្មវិធីនេះនឹងចាប់ផ្ដើមនៅម៉ោង11:30នាទីព្រឹកម៉ោងនៅទីក្រុងវ៉ាស៊ីនតោនដោយជាបឋមគឺតារាចម្រៀងលេឌីហ្គាហ្គានិងច្រៀងចម្រៀងជាតិសហរដ្ឋអាមេរិកបន្ទាប់មកទៀតមានការសម្ដែងរបស់តារាចម្រៀងជេនីហ្វឺលូពេនិងតារាចម្រៀងខុនត្រីហ្គាតប្រុកបន្ទាប់ពីលោកស្រីកាមាឡាហារីសស្បុតនៅចំពោះមុខចៅក្រមតុលាការកំពូលរួចហើយគឺនៅម៉ោង12ព្រឹកលោកជូបៃដិននិងស្បុតនៅចំពោះមុខប្រធានតុលា
ជាតិអាមេរិកទាំងមូលជាតិទម្លាប់គឺក្រោយចប់សន្តរកថានេះឯងដែលប្រធានាធិបតីជប់អាណត្តិត្រូវជូនដំណើរលោកប្រធានាធិបតីថ្មីឡើងឧទ្ធម្ភាគចៈដើម្បីធ្វើដំណើរទៅកាន់សេតវិមានតែលើកនេះដំណើរការប្រព្រឹត្តទៅត្រូវផ្លាស់ប្ដូរដោយសារតែលោកដូណាល់ត្រាំនិងមិនមកចូលរួមទេដូច្នេះក្រោយថ្លែងសន្តរកថាចប់ហើយលោកជូបៃដិនរួមជាមួយលោកស្រីកាមាឡាហារីសនឹងដើរត្រួតពលមួយផ្លែ
ដែលសិទ្ធិនៅមិនឆ្ងាយប៉ុន្មានពីទីក្រុងវ៉ាស៊ីនតោនក្រោយដាក់កម្រងផ្កាហើយក្បួនរត់យន្តនឹងបើកត្រឡប់មកវិញជូនលោកប្រធានាធិបតីជូបៃដិនព្រមទាំងភរិយាមកកាន់សេតាវីមានទីតាមកញ្ចក់ទូរទស្សន៍វិញគេនឹងមានផ្សាយការដើរភ្ជុះហយាត្របង្ហាញពីលក្ខណៈពិសេសនៃរដ្ឋនឹងដែនដីទាំង 56 របស់សហរដ្ឋអាមេរិកនៅពេលយប់បន្តិចនឹងមានការផ្សាយបន្តផ្ទាល់តាមទូរទស្សន៍នៅការប្រគំតន្ត្រីកំសាន្តសប្បាយចូលរួមដោ
ប្រធានាធិបតីថ្មីរបស់អាមេរិកគឺលោកโจไบเดนនឹងមានគម្រោងសម្រេចឬក៏ចេញវិធានការអ្វីខ្លះដើម្បីចាប់ផ្ដើមអាណត្តិរបស់ខ្លួនចា៎ បារាចណាដូចយើងបានដឹងហើយថាលោកโจไบเดนចូលកាន់ដំណែងអាណត្តិនេះជាមួយនឹងសហរដ្ឋអាមេរិកដែលពូពេញទៅដោយវិបត្តិបញ្ហាធំធំជាច្រើនចម្ពោះបួនឆ្នាំក្រោមការដឹកនាំប្រទេសរបស់លោកដូណាល់ត្រាំសង្គមអាមេរិកបានបែកបាក់គ្នាខ្លាំងណាស់អមដោយអំពើហិង្សាការរើសអើងប្រកាន់ពូជសាសន៍វិបត្តិកាន់តែធ្ងន់ធ្ងរទៀតដោយសារតែជំងឺឆ្លងកូវីដ-19 ដើម្បីចាប់ផ្ដើមដឹកនាំប្រទេសដោះស្រាយវិបត្តិសេដ្ឋកិច្ចនិងបញ្ហាជំងឺឆ្លងកូវីដ-19 លោកโจไบเดนបានសរសេរលើទំព័រ Twitter ថារដ្ឋាភិបាលថ្មីត្រូវតែធ្វើការងារឲ្យបានឆាប់រហ័សមិនអាចបង្អែបង្អង់បានឡើយយោងតាមការលើកឡើងរបស់លោក Jen Psaki ដែលជាអ្នកនាំពាក្យផ្ទាល់របស់លោក โจไบเดนបានបង្កើតរដ្ឋាភិបាលដែលផ្ដំទៅដោយអេសរាជជនមានបទពិសោធន៍ខ្ពស់ស្រាប់ផងមានសមាជិកភាពចម្រុះពណ៌សម្បល់ជាតិសាសផងនិងមានសមភាពរវាងស្ត្រីនិងបុរសទៀតអៀងសុកមាញ់ជូនព័ត៌មាន ក្រៅអំពីលោកស្រីកាម៉ាឡាហារីអនុប្រធានាធិបតីអាមេរិកដំបូងគេបង្អស់ដែលមានភេទស្រីស្បែកខ្មៅកាត់លឿងសមាជិករដ្ឋាភិបាលរបស់លោកโจไบเดนមានស្ត្រីជាច្រើនរូបផ្សេងទៀត នៅក្នុងចំណោមសមាជិករដ្ឋាភិបាលចំនួន21រូបដែលកំពុងតែរងចាំការអនុម័តផ្ដល់ទំនុកចិត្តពីប្រសិទ្ធភាពពាក់កណ្ដាលគឺជាស្ត្រីតួនាទីដឹកនាំសំខាន់លើផ្នែកសេដ្ឋកិច្ចត្រូវប្រគល់ទៅស្ត្រីស្ទើរទាំងអស់លោកស្រីចាណែតយេលែនអាយុ76ឆ្នាំជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុលោកស្រីមានបទពិសោធន៍ការងារខ្ពស់ព្រោះធ្លាប់ជាអតីតប្រធានធនាគារកណ្ដាលអាមេរិកផងលោកស្រីបានទទួលទំនុកចិត្តពីលោកโจไบเดนក្នុងការលើកស
ជានិមិត្តរូបខ្លាំងមួយទៀតគឺការជ្រើសរើសតែងតាំងលោកស្រីដេបហាឡិនអាយុ60ឆ្នាំជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកស្រីគឺជាជនជាតិដើមភាគតិចអាមេរិកស្បែកក្រហមដំបូងគេបំផុតដែលបានឡើងកាន់តំណែងក្នុងជួររដ្ឋាភិបាលកន្លងមកលោកស្រីគឺជាអ្នកតំណាងមិចស៊ីចនៅក្នុងព្រឹទ្ធសភានាយិកាផ្នែកចារកិច្ចក៏ជាស្រីគឺលោកស្រី ជាចុងក្រោយលោកโจไบเดนបានជ្រើសតាំងលោកស្រីលីនដាថូម៉ាស់គ្រីនហ្វែលដើមកំណត់អាហ្វ្រិកដែលមានបទពិសោធន៍ការទូតជាច្រើនឆ្នាំមកហើយឲ្យធ្វើជាឯកអគ្គរដ្ឋទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិមានសមាភាពស្រីនិងបុរសហើយរដ្ឋមន្ត្រីក្នុងជួររដ្ឋាភិបាលថ្មីរបស់លោកโจไบเดนសិតសឹងជាឥស្សរជនដ៏មានបទពិសោធន៍ស្រាប់និងធ្លាប់កាន់តួនាទីដឹកនាំក្នុងរដ្ឋាភិបាលកន្លងមកមានជាអាចលោកจอห์นแครีឬក៏លោកអន្តូនីប
ជាបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោករដ្ឋសភាជាទីមេត្រីជាបន្តទៀតនេះគឺជានីតិភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយញឹមសុផលថ្ងៃនេះសុផលបានសម្ភាសលោកជាបសួរដែលជាអគ្គនាយកនៃអគ្គនាយកដ្ឋានប្រេងកាតនៃក្រសួងរ៉ែនិងធម្មពលក្រោយមកលោកអ្នកនាងនឹងបានស្ដាប់នីតិបទយកការៀបចំជូនដោយសឿងភិរៈនិងចុងក្រោយនៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិសុខភាពនិងអនាម័យរៀបចំជូនដោយអៀងសុកមិញ ដំណើរការផលិតប្រេងនៅតំបន់ប្លុកអេកំពុងតែដំណើរការយ៉ាងមមាញឹកដោយមិនមានឧបសគ្គអ្វីទាំងអស់ក្រោយការប្រកាសទទួលបានដំណាក់ប្រេងដំបូងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីចុងខែធ្នូឆ្នាំ2020កន្លងទៅលោកជាបសួរអគ្គនាយកនៃអគ្គនាយកដ្ឋានប្រេងកាតនៃក្រសួងរ៉ែនិងធម្មពលបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិថាកម្ពុជាមិនទាន់មានរោងចក្រចម្រាញ់ប្រេងឆៅនៅឡើយដោយប្រេងឆៅដែលបូមបានត្រូវលក់ចេញទៅក្រ
ប្រទេសកម្ពុជាបានចាប់ផ្ដើមផលិតប្រេងដំបងរបស់ខ្លួននៅតំបន់ប្លុកអេបាទឈូងសមុទ្រកម្ពុជាដែលលទ្ធផលនេះ ហើយក្រុមហ៊ុនកំពុងតែមានញឹកខួងអណ្ដងបួនផ្សេងទៀតដើម្បីទៅចាប់អណ្ដងទាំងប្រាំនៅលើផ្លាតហ្វមទី1នេះបាទជាថ្មីម្ដងទៀតអាយដាមអាចបញ្ជាក់បានទេថាការបែងចែកភាគលៀបដោយសមត្ថធម៌បាទនៃប្រេងឥន្ធនៈនេះបាទទៅដល់ប្រជាពលរដ្ឋទូទាំងប្រទេសតើរដ្ឋាភិបាលក៏ដូចជាក្រសួងរាយនឹងធម្មពលមានការគិតគូរនិងមានការបែងចែកយ៉ាងដូចម្ដេចទៅបាទ បាទសូមជំរាបជូនថាក្រសួងរាយនឹងធម្មពលគឺជាក្រសួងជំនាញដូច្នេះយើងមិនមានតួនាទីភារកិច្ចអីក្នុងការបែងចែកភាគលៀបឬក៏ចំណូលអីនោះទេគាត់ចង់សូមជំរាបជូនថាជាការអនុវត្តនៅបណ្ដាប្រទេសផ្សេងៗហ្នឹងប្រេងដែលផលិតមកមិនអាចថាយកជាប្រេងយកមកចែកគ្នាផលិតបានម៉ានចែកគ្នាបានអ្នកមកលីត มันลิดปราบปราศจังเด้หรือก็ยกมาเจอจํานวนไอ้มาจ่ายគ្នាหรือก็ជាតក្ខែអីនោះទេគឺគេមានប្រព័ន្ធគ្រប់គ្រងអីត្រឹមត្រូវបាទបាទអីដំមានន័យថាជាការគ្រប់គ្រងតាមលក្ខណៈសេដ្ឋកិច្ចមិនចឹងអីដំបាទ
បាទមួយវិញទៀតបាទហេតុអ្វីបានជារដ្ឋាភិបាលកម្ពុជានៅក្នុងការរករកឃើញអណ្ដងប្រេងដែលជាដំណក់ប្រេងដំបងនេះនៅក្នុងនោះមានភាគហ៊ុនតែ 5% ប្រាំ%របស់រដ្ឋនេះគឺជាប្រាំ%ក្នុងចំណែករបស់ក្រុមហ៊ុនបាទនៅថាឧទាហរណ៍ថាប្រេងដែលយើងផលិតមកបាន 100 ក្រសួងរាយនឹងធម្មពលមានយន្តការគ្រប់គ្រងប្រេងឥន្ធនៈយ៉ាងណាបាទដើម្បីធានាថាមិនឲ្យមានបាតុភិបកើតឡើងដូចជាអំពើពុករលួយនឹងការយកចំណូលពីសម្បត្តិធម្មជាតិនេះទៅប្រើប្រាស់ខុសពីប្រយោជន៍ជាតិបាទជៀសវាងយ៉ាងណាឲ្យបានផុតពីបណ្ដាសាប្រេងឯដំបាទដូចខ្ញុំបានជម្រាបជូនខាងដើមអញ្ចឹងការគ្រប់គ្រងមានភាគីពាក់ព័ន្ធក្រសួងរាយនឹងធម្មពលយើងទទួលបន្ទុកខាងផ្នែកបច្ចេកទេស ក្នុងការធ្វើម៉េចផែនការអនុវត្តតាមផែនការដែលការគ្រប់គ្រងទៅលើចំណូលទៅលើការប្រើប្រាស់តម្រូវការគឺក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលមានការគ្រប់គ្រងដោយច្បាប់ហិរញ្ញវត្ថុហើយនិងរដ្ឋាភិបាលអនុម័តអីផ្សេងៗដូច្នេះខ្ញុំមិនមានមតិកិច្ចអីក្នុងការវិនិច្ឆ័យទៅលើបញ្ហានេះឲ្យបានពីជំរៅ ទេគឺមានតែកតកិច្ចដូចខ្ញុំជម្រាបជូនដូច្នេះបាទឯនំតាមការប៉ាន់ប្រមាណរបស់អ្នកជំនាញបាទខាងរ៉ែនឹងធម្មពលនេះតើអាចមានប្រេងការនឹងប៉ុន្មានដែរបាទនៅប្លុកអេហ្នឹងបាទសូមជម្រាបជូនថាធនធានប្រេងការនេះវាត្រូវការជំនាញខ្ពស់ក្នុងការវាតម្លៃហើយអ្នកជំនាញផ្សេងៗអាចវាតម្លៃខុសគ្នាផងដែរដូច្នេះហើយបាននៅក្នុង តំបន់ប្លុកអេនេះទាំងពីក្រសួងយើងជាមួយនឹងក្រុមហ៊ុនគ្រីសអនុជីគាត់ក៏មានជួលអ្នកជំនាញខាងផ្សេងកាត់ហ្នឹងធ្វើការបកស្រាយទៅលើតំណែងដែលគាត់វាស់ស្ទង់បានហ្នឹងគឺគាត់អាចនិយាយតម្លៃបានតាមតែនៅក្នុងតំបន់អប្សរាដែលយើងបានជម្រាបជូនកន្លងមកហ្នឹងនៅក្នុងតំបន់អប្សរាហ្នឹងវាអាចមានធនធានប្រេងហ្នឹងរហូតដល់ជាង 30 លានបារាំងហើយដែលអាចត្រូវការពេលអភិវឌ្ឍពី8ទៅ9ឆ្នាំក្នុងហ្នឹងហើយនៅក្នុងតំបន់ប្លុកអេទាំងមូលហ្នឹងវាមានតំបន់ផ្សេងៗទៀតដូចជាតំបន់បាសិតតំបន់ពូលវៃតំបន់អង្គាសិលតំបន់ដាតំបន់បូកគោអីចឹងដែលគេបែងចែកជាតំបន់តំបន់ហើយត្រូវការធ្វើការសិក្សាវាតម្លៃបន្ថែមទៀតបាទ បាទដូច្នេះនៅក្នុងប្រភេទទាំងមូលហ្នឹងយើងត្រឹមតែវាតម្លៃបាននៅតំបន់អប្សរាមួយចំណែកទេដែលប្រមាណដូចខ្ញុំបានជម្រាបជូនតាមដើមហើយក្រុមហ៊ុនគ្រីសអនុជីគាត់ផលិតផងគាត់បន្តធ្វើការសិក្សាវាតម្លៃបន្ថែមផងបាទ ជាមួយគ្នានេះក៏មានការលើកឡើងពីសាធារណជនដែរថានៅពេលដែលកម្ពុជាអាចទាញយកប្រេងឥន្ធនៈមកប្រើប្រាស់ដោយខ្លួនឯងបានឯកឧត្តមជាបសួរបាទតើអាចធានាបានទេថាតម្លៃប្រេងឥន្ធនៈនៅក្នុងប្រទេសកម្ពុជានឹងអាចមានការចុះថ្លៃខណៈដែលតម្លៃប្រេងឥន្ធនៈបច្ចុប្បន្ននេះឃើញមានតម្លៃជាង 3,000 រៀលបាទក្នុងមួយលីត្រអានេះសម្រាប់ប្រេងសាំងធម្មតាបាទតើមានយន្តការយ៉ាងម៉េចទៅបាទ ចំណុចនេះឆ្លើយដោយខ្លីគឺมันអាចគណនាបានទេនិយាយជារួមសូមអភិយលថែមបន្តិចប្រេងដែលយើងបូមបានមកហ្នឹងគឺជាប្រេងឆៅហើយយើងទៅតែចាប់ដើមដំបងទៀតនេថាប្រមាណតិចមែនតើអញ្ចឹងប្រេងឆៅវារួមត្រូវយកទៅធ្វើចម្រាញ់នៅរោងចក្រចម្រាញ់ហ្នឹងមិនបានជាអាចចេញជាប្រេងស្អាងប្រេងមិនរួចទៅស្មានហើយនឹងសំណល់ផ្សេងៗអីអញ្ចឹង ដែលឡែកយើងដឹងហើយថាប្រទេសកម្ពុជាយើងអត់ទាន់មានរោងចក្រចម្រាញ់នៅឡើយទេទោះបីជាមានការអនុញ្ញាតឲ្យក្រុមហ៊ុនឯកជនធ្វើការវិនិយោគលើរោងចក្រចម្រាញ់អីហ្នឹងក៏ការដំណើរការវិនិយោគហ្នឹងក៏វាអត់បានទៅមុខដែរមូលហេតុអ្វីបានជារដ្ឋាភិបាលកម្ពុជាមិនមានលទ្ធភាពអាចសាងសង់រោងចក្រចម្រាញ់ប្រេងឆៅដោយខ្លួនឯងបាទបាទយើងបានអនុញ្ញាតឲ្យ
วิสัยไอกระจนคือการสร้างฟังโรงจักรจำรังเป็นการให้ตั้งแต่กลุ่มโรงนั้นเวียนมันอายดำเนินการตมุกบ้านโดยเวียนปัญหาเนี่ยวิจิตรไอเป็นเต็มนั้นยังสู่ท่าทางให้ไอบางทีรอดมันคือการวิจิตรสร้างฟังโรงจักรจำรังเป็นดองเต้าเวียนดังให้ท่ารอดเยอะเวียนอธิพิจารณ์ต้องการขอสร้างให้ท่าจัดมาป้อนให้นักวิสัยเซ็งเปียดไอเป็นเต็มนี้เพลงยังโบมาเนี่ยก็เป็นประมาณเต็มในหลายได้ดิฉันเนี่ยเปลี่ยนตอนเปลี่ยนเปลือกซ้ำซอกได้รับเท่าวินโยกเด็กล้วนไอ้เนี่ยมาหลายเต้ไอ้บัตรจิกาวินโยกนี่เปลี่ยนเศร้าก็เท่าเปลี่ยนดอกเบี้ยกรมหุ่นรอดกลางวิสัยเป็นงานการกรมบนเป็นการจีบเป็นจังเดิมไปครุกครองเดิมเรื่องการดำเนินการรวมจะจำรันนั่งใครเท่าอย่างดังให้ท่าโดยซาการบุ๋มเปลี่ยนนี่คือจะจับตามได้ในชั้นกรมหุ่นเปลี่ยนการจีบนั่นก็มันตอนปะประกาศมาหลายตัวเยอะเงินการจัดกู้หนึ่งลงแทนการจีบมันได้มันได้ก็ได้ในชั้นเปลี่ยนแต่ยังบ่มบานนี่คือยังตัดเงินจนเบอร์ไอ้กราวปีหลุดเท้าอิจฉาอันสะจีดเองนะแต่โดยไล่สำหรับน้ำลายเปลี่ยนแต่จราจรหนึ่งนองติดกรรมจีบยังปัจจุบันนี่คือยังเป็นหม้อปีปฏิจิตข้างปฏิจิตปฏิเวียดนามปฏิไทยปฏิสังกปูจิตดำท้ายเปลี่ยนน้ำลายเวียดนามนั่นคือเวียดอาศัยเป็นเรื่องติดตาอันตรายจีบติดตาอันตรายจีบเวียดล้างอันนั้นยังก็ล้างได้ท้ายเข้มส้มจึงเวียดจูนท่าเอาไว้แต่รถถัดดาวยังบานเฟอร์ท้ายบานช่วยสมดุลดอกบางองค์ปฏิจิตปวดร้อนยังนกคือการเรียกจำกำหนดรูปมนต์คลายเปรมหรือเรียบบางกลางมอนี่ยังดังให้ทายังเพียบอยู่ติดทอในทาเปรมหลังเนี่ยลวดกันหลังลื่นเปรมจ่อกัดจ่อยืดเองจังจังประตอปีรอดยังบานประกาศรูปมนต์กำหนดคลายเปรมแล้วคือมีการจ่อตามติดตาอันตรายจิตลองอย่าเอลตามง่ายมาต่อหนึ่งได้มันแทนเรื่องในเตี้ยนบกเรียกคาบิบาลแต่โยเคยปีกาหลุมบะบอกเอาไปจีบโบราณนั้นจับตังปีชนามปีปอนตับผมใบเมาหลุมบะตับสมบูรณ์จึงมวยกรมหุ่นเปรย์ต่อหนึ่งบานประจอจูนปีจีบโบราณบุญเซนขนมลิศจีกาอุปธรรมประเทศยุคหุ่นโดยเยบานกำหนดจีมวยกรมหุ่นกลองมานั่งบ้างดังนั้นอันนี้คือจีกาจุยดอกเชียร์กรอดการเพียบยุติธรรมไอ้ของบ้านบ้านไอ้ดำสำหรับเมาตัวเชียร์กัมพูชีเชียร์ประเทศมวยได้บ่มเปล่งบานดอกครูนไอ้ก็ได้ก็เป็นท้ายกัมพูชีเนื้อตาเชียร์ประเทศได้ติงเปล่งปีเกดได้แล้วบ้านเราไว้บ้านยังบ้านจำโนติกาผลัดเปล่งหายยังเนี่ยวินโจกับนอมเปล่งโจไปกดกงหายจำโนนุกเทียดยังยกมาบำราจีความประหยัดชาติหน้าปีเต๋อโดยประมุขฤทธิ์ทางวิบาลบาลเดินจังสำหรับวิสัยอภิเพียรนำบ่งคือวิสัยอบรมให้นำวิสัยสำหรับวิบาลบ้างไอ้ดำมีนตื่นดาวท่านึงโครงคลายจีปติได้บ่มเปล่งบานหายผลัดเปล่งดอยครูนไอ้ที่เตือนอากุลบ้างที่รวมยังคัดคำแต่เตียนวินโยกจีบต่อประตอบเจ็ดสายโดยกรมโรงรวมจักรจำรังเปล่งตีมวยหนึ่งจังคือจีการคัดคอมบริษัทอภิบาลไฮต่างใต้ในจีการปัญหาหรือบอกวินโยกในทุกไอ้กรมโรงนั้นวิอัตโนมัติในยังแต่ประตอคัดคอมถูกไหมเอาดีไซน์เปล่งการยังนั้นบางความแบบเอาไปยอดติดเชื้อยังไม่ออกมาติดนะบาดกราวปีกำหนดเปรย์ในบล็อกเอบาตากัมพูชีนึงมันต่อดำเนินการผลิตกรรมในอันดงเปรย์เซนเซนเตียเต้บาโดยจีนในดับบอลตรวจสีเนียขนมชงสมดชิมวยประเทศไทยนึงอันดงเปรย์มวยเตี้ยบาดได้กิโลเคยทันในจอมปีเลือบังตันเลสามน้องไอ้น้องบาสมสมิทชูนท่ากระหดหมดดาวเปรย์นี่ในกลุ่มปฏิกรรมเชียร์ยืนนั้นกล่าวปีบล็อกเอได้จะทำเบียนเปรย์ให้ได้ยืนผลัดเปรย์เจนเมาส์นั้นคือมันตอนเบียนกาบันเจาะบักลอกนามุ้ยท่าเบียนเปรย์ติดในหลายเตตัวเชียร์ยืนบานบังการเชียร์บล็อกในเรือแดนโก้ในกลุ่มแดนสมดก็ได้คือกลุ่มโก้ผมน้องหนึ่งใบเฟอร์กาสักฟ้าสาเชียร์รบทุนเทียนเปลี่ยนการให้สำหรับในเกณฑ์เลือกทานเราเลือกบังทะเลสาบไอเงียนเตรย์นักยำกอมันบานตัวปอดเงียนได้ให้ยืนก็มันตอนเงียนแผ่นกาหนามุ้ยตัดฝึกอ่ะไฟถูกรบเราเลือกบังทะเลสาบในหน่อยได้
ហើយចំពោះនៅតំបន់ទួតស៊ីជាមួយប្រទេសថៃនោះយើងតែងតែខិតខំស្វែងស្វែងជាមួយភាគីថៃធ្វើម៉េចរកដំណោះស្រាយរួមគ្នាដើម្បីឈានទៅធ្វើការសិក្សាស្រាវជ្រាវរកធនធានប្រេងកាតនៅក្នុងតំបន់ទួតស៊ីគ្នានោះដើម្បីឈានទៅការអភិវឌ្ឍហើយនិងផលិតកម្ម ប្រហែលមកដល់ពេលនេះយើងមិនទាន់ឈានទៅដល់ការស្រស់ស្រួលគ្នានៅឡើយទេដោយសារមានបញ្ហាកូវីដផងហើយនឹងបញ្ហាអាកាសធាតុភាពខ្លះនៅក្នុងប្រទេសថៃជាដើមបាទហើយដល់ឲ្យអស់ពេលបាទជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់អេដាមជីបសួរដែលជាអគ្គនាយកនៃអគ្គនាយកដ្ឋានប្រេងកាតក្រសួងរ៉ែនិងធម្មពលដែលអេដាមបានផ្ដល់នៅកិច្ចសម្ភារដល់វិទ្យុបារាំងអន្តរជាតិ FE យើងខ្ញុំនៅពេលនេះខ្ញុំសូមអរគុណនិងជម្រាបលាអេដាមបាទបាទសូមអរគុណបាទវិទ្យុបារាំងអន្តរជាតិ AFE 92MHz នៅភ្នំពេញនិងសៀមរាប នៅខែមករាឆ្នាំ2021នេះអ្នកធ្វើការនៅក្នុងវិស័យកាត់ដេរកម្ពុជាបានបើកប្រាក់ឈ្នួលថ្មីដែលត្រូវបានកំណត់ដោយភាគីពាក់ព័ន្ធកាលពីខែកញ្ញាឆ្នាំ2020កន្លងទៅប្រាក់ឈ្នួលអបអបរមាសម្រាប់កម្មករនិយោជិតផ្នែកវីនិភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងសម្រាប់ឆ្នាំ2006ឡើងបានតិចប៉ុន្តែទំនិញនៅលើទីផ្សារនៅតែថ្លៃនេះគឺជាការលើកឡើងរបស់កម្មករមួយចំនួនខណៈខ្លះទៀតព្រួយបារម្ភខ្លាចបាត់បង់ការងារ នៅម៉ោងប្រមាណ11ព្រឹកនេះពួកគាត់បាននាំគ្នាដើរសំដៅទៅកាន់រោងបរិភោគអាហារនិងកន្លែងលក់បាយម្ហូបដែលដាក់តម្រៀបគ្នាអមសងខាងផ្លូវចូលទៅកាន់រោងចាក់មួយពួកគាត់មានពាក់អាវចម្រុះពណ៌មានពាក់កាជាប់នឹងកមានឈ្មោះក្រមាពណ៌ផ្កាឈូកលើក្បាលហើយខ្លះក៏មានអាវដែលមានស្លាកឈ្មោះនៃរោងចាក់មួយដែលស្ថិតនៅក្នុងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាល ពួកគាត់ហាក់ប្រញាប់ប្រញាល់ដោយសារតែមានពេលឈប់សម្រាកបរិភោគអាហារថ្ងៃត្រង់តែប្រមាណ1ម៉ោងប៉ុណ្ណោះហើយគាត់ត្រូវត្រឡប់ចូលទៅកាន់រោងចក្រវិញដែលស្ថិតនៅមិនឆ្ងាយប៉ុន្មានពីកន្លែងដែលពួកគាត់កំពុងទទួលទានអាហារថ្ងៃត្រង់ នេះគឺស៊ីណានឆ្លៀតពេលចេញពីការងារនៅថ្ងៃត្រង់នេះស៊ីណានមកជួយលក់ម្ហូបនិងបាយដើម្បីរកចំណូលបន្ថែមស៊ីណានគឺជាកម្មកររោងចក្រមួយស្ថិតនៅក្នុងភូមិព្រែកអង្គុញនិងភូមិសៀមរាបឃុំសៀមរាបស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដោយសារប្រាក់ខែរោងចក្រចាយមិនគ្រាន់ទើបលោកស្រីត្រូវលក់ដូរបន្ថែមនេះគឺជាការបញ្ជាក់របស់លោកស្រីស៊ីណាន ចាយខ្រាន់ទៅចងការគេរហូតហ្នឹងចាមិនដល់ខែយើងត្រូវចងការគេក្នុងពេលកូវីដ19នេះស៊ីណានថាមិនសូវមានការងារធ្វើទេទើបមិនបានខែមកមានតែខាងខ្ញុំធ្វើតកាត់ហ្នឹងចេញតែម៉ោង4អត់មានការងារធ្វើអញ្ចឹងចាបើមុនពីកូវីដយើងមានអីធ្វើច្រើនចា មិនឆ្ងាយប៉ុន្មានពីស៊ីណានគឺលោកស្រីស្រីដែលកំពុងអង្គុយបរិភោគអាហារថ្ងៃត្រង់នៅក្រោមអាគារប្រក់សង់កសីខាងមុខរោងចក្របានប្រាប់ថាលោកស្រីទើបតែមកធ្វើការទីនេះបាន 7 ខែប៉ុណ្ណោះហើយនៅខែក្រោយលោកស្រីនឹងបានប្រាក់ខែគោល$190ដុល្លារខែប៉ុន្តែបងអាចចាយគ្រប់គ្រាន់ទេបងឲ្យដោះគោកូនផងណាទិញកោជួទៀះគេនៅទៀតមួយខែចំណាយអស់មួយខែចំណាយ ក៏ពេលបងទៅញ៉ាំបាយពេលព្រឹកពេលថ្ងៃផងអីអស់ប្រហែលហ្នឹងមួយថ្ងៃជាងកាអស់តា2000លោកស្រីបន្ថែមថាខ្ញុំមកបានសន្សំផងពើយកមកចំណាយតាកូនឈឺផងរៀនផងទិញកោហូបចឹងហ្នឹងកាខ្ចីគេចាយចឹងហ្នឹងចងកាគេចាយណាពេលកូវីដ-19 ហ្នឹងបាក់គេឲ្យចេញដល់ម៉ោង4នៅតែបានខែមក
việt ở thèm có sao cả ai việt đây ở cái nạn việt châu màu à lớn trên nhà mong buồn lớn tăng vì covid mong mong buồn là hột để thật như ta lại để thèm màu về là hàng nhóm tộc cắt để ở trên mong buồn trà bữa thèm máu nước bàn lừa nhận và thèm máu xin việt khai ngọt chừng này lục sậy đàm rán đài cầm phong bị xa bài ngay tròn đài nút có ban chiết về đoạn bọt sầm thiệt tha prạ khai và cho bọn ít mình cướp tròn sầm rạp ca chừng này phải chạm khai là bọn lục sậy nụ tê hai đầm rơi ở lục sậy trời chơi prạ bọn thay vì nẹp phải đoạn cầm chơi rồi có trời chai thật bật biệt tuyến bật biệt khắc đài lắm chà chà về khắc về về môn và vãng thời chơi kêu hoặc hai chai đài vì ít tiếng đông trời đông tít chăng á bên này dương miền ca chạm bạch lôi chẳng tới dương khoa khát lôi dương chạy kê chẳng ơi về khai nam sơ chạm bạch chẳng bật biệt tới mà mồm chẳng ơi nãy hốp chốc của xa thở ca rồi có tinh ơi là bò ấy là chạm bạch thở tinh chẳng rồi có khoa khát ấy mùi tư chạy lôi kê mà chẳng tới đâu bây dương độ xong kê tới vì khoa thiệt á về khát chạy nhạc kê hồ xì lôi chẳng tư về khát chạm bạch là bò ấy dương thông đông tư ổng ca chẳng ลูกใส่ดามร้านบนทางทางเดี๋ยวรอไอ้สบานจังฮะหัวซานยังเหอไอ้จังก็เหอสบานมาแปะคายมันแหละจังวิควักขาดได้ยื่นถ้ากาจายวิจำแหละไปมันแหละเตี้ยเหอสบานนะวิกดบ่าวมุกบ่จังวิลวดสุดได้จังฮะไปจังวิควักขาดลอยจังเหอจำเนี้ยจายอัดสะขวนทายมองบ้านเธอมองผมมวยบ้านปีเมาเป๊ะเป็กลักเถื่อไทยเป็กลักออได้เด็กลักดาวมองใบเป็กลักไทยมองบานไงตัดไงไอ้ยังไงบนยังให้ไทยมองไงบนไงไอ้มวยมวยยี่ตัดอัดตัดส่งจนจูนทากาปิดไงติดดอกไทยกันเนี่ยชนะปีปอนมาเพย์กันลองตื้อเพื่อกีเปียป้อนอนงวิสัยกัดเดกัมพูชีบานกำมาประชนูสำหรับชนะปีปอนมาเผยมวยนี้ดอยดำลางตรำแต่ปีดอลลาร์ปอนน็อกปีเลือประชนูจัดดันเมื่อในท่าประชนูโกลสำหรับชนะปีปอนมาเผยมวยนี้คือมรอยการสปีดอลลาร์ลูกปาซีนาประเทียนสหเพียรเจรณากรรมกรกัมพูชีบานทลายแทนผู้เหอเชื่อมประกาศตู้มรอยการสปีดอลลาร์ที่ปีมันอาจจะสไลด์ตอบในนังดำเรือการรูปในระบบกฎหมายนี้ภายในยางที่ต้องยังเคยง่ายปัจจุบันวิปปะปอนต์ตั้งแต่ปัญหาโควิดเตียนใช่ไหมไว้เรียมีการปลายตัวโดยที่ตั้งแต่ติดสายยังเคยง่ายลงกับลงไปในปัญหาโควิดมีการหาลางท้ายจึงเป็นธรรมดาใช่ไหมตั้งแต่การรู้เนื้อการใช้วิปปะปอนต์ที่เป็นเสพปอนต์ตั้งแต่บ่มนอลทันเนียกี้ได้ดังให้ลงสถานภิบจมือโควิดกรรมกรเพราะฉะนั้นก็บัตรบองกลางนี้ก็โดยเฉพาะคลาสติสรู้จักก็ต้องเซอร์มินออเดอร์มันเซอร์มินตั้งแต่ฝึกก่อนรอยปุ๊บก่อนนู้รัฐใต้จูปเตียตั้งนังการคลาคาดแฟนติดลูกปาสีนาบันทามท่าประสันบาโควิดดับประบุเนตัยบันโตนุกามาโกก่อนเนตัยจูปัญหาบันโตติดได้บาประสันบาปัญหาโควิดเนตัยบันโตอุบลัยวิมินปัญหาจิตใจในบันโตการอาเมียนมาดอปีพบลูกมันจะปวดทำไมยังตีอีมวยวิทย์เฟอร์เอาจะกรรมผิดรัฐกรรมแต่งอ้ออาเซอร์บานอาดำนาคาดูยังดังให้ของชาวญี่ปุ่นเผยยังเคยมีการปะอาแล้วการเป็นจีปะในการนอมโจลตึงเล่งผลิตภัณฑ์เซ็มเซ็ปีกรรมเป็นจีตะการปีกซาอารอบปีกซาอเมริกาดำไอ้ก็มีการขอค้านตะการบังเวลทักตะการปีเนี่ยเป็นจีติงตะการกรมพลกุศลกงดูใช่ไหมแต่งอ้อนี่ให้ก็โดยที่มันเมียนกรรมปฏิกรรมมันเมียนออเดอร์ไอ้แต่งอ้อนู้นดิฉันแต่งอ้อนี่ก็คือเอาปฏิกรรมจีบกรรมไปเทอร์บานประอาอย่างเช่นดิฉันแต่งอ้อนี่ก็เป็นบริการมีประตอที่ไปอ่านเชื่อจะปวดกรอบมันแต่มันจะปวดแต่การเงินที่มันจะปัญหาเศรษฐกิจเยอะเลยที่ชูประเด็นแต่งอ้อนแบบดิฉันเห็นมององค์กรมาก็ควรนั่งรองตุกการแต่คนมันจะปวดแต่การก็ต้องยอมก็ได้ออกลงใจก็ได้ยังก็ต้องชูประเด็นแล้วดูทีก็ได้แบบส่งจำนวนจุนทานในชนะปีปอนมาเพย์กันลองตอนนี้มีโรงจักรวิสัยกัดเดย์จำนวนมารอยมาเพย์ปราบบุญโรงจักรบานบัดเลนดำนาคาแต่ก็มีโรงจักรวิสัยกัดเดย์จำนวนมารอยดับปีโรงจักรบานบักทำไมได้บานบังการกลางเงี้ยบานจำนวนปีเมินใบปอนปีรอยปราบใบเนี่ย
สำหรับฉน้ำปีปอนมาเผยมวยนี้กระทรวงการเงินลงเพิงท่าจำนวนรวงจะดับบังการทำไมหนึ่งเมียนจำนวนประหะประหะหนึ่งฉน้ำปีปอนมาเผยได้ปีปลุกจงฉน้ำปีปอนมาเผยกันลองตัวนี้กรมประชาแอพิวัตกัมพูชีกบาลอนุมัติกรมรวมวินิจโยครวงจะจีบันโตบันโตได้เกณฑ์หนึ่งดำนาการสร้างซ่องในฉน้ำปีปอน